នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទវិធីទាំង7ដើម្បីដោះស្រាយអារម្មណ៍ stress ព្រះគម្ពីរវិវរណៈជំពូក22ខ13យើងជា alpha និង omega គឺមុនគេ ហើយក្រោយគេជាដើមដំបងហើយជាចង់បងអោះព្រះគម្ពីរវិវរណៈជំពូក22ខ13ព្រៃមនស្ដាប់ជាទីមេត្រីតើអ្នកចង់មានអារម្មណ៍ stress នៅក្នុងរបៀបត្រឹមត្រូវដែរឬទេអញ្ចឹងគោលការណ៍ណែនាំទី1គឺថាត្រូវយល់ពីព្រះតម្រិះរបស់ព្រះជាម្ចាស់ដែលលោកអ្នកបានស្ដាប់នៅមេរៀនវគ្គមុនហើយហើយលើកយកបន្តចូលការណែនាំទី2គឺធ្វើឲ្យតែអ្នកតំណងរបស់អ្នកជាមួយត្រង់คล้ายជាយុធការ ដែលធ្វើឲ្យសម្ពើលើជីវិតអ្នកមានលំនឹងព្រះកំពីហេប្រឺចំព ুক 6ខោ19ចែងអំពីឫទ្ធិជំនឿជាយុទ្ធការនឹងប្រលឹងដែលជាប់មរមួនទូកដែលគ្មានយុទ្ធការត្រូវរត់ឥតដែរតាមខ្យល់នឹងរលកហើយសម្រាប់អ្នកដែលគ្មានអ្វីមួយស្ថិតស្ថេរជាទីពំនឹងពេលជួបនឹងអារម្មណ៍ stress ក៏ដូចជាទូកដែលគ្មានយុទ្ធការផងដែរសំនួរសួរថាការអ្នកនៅគ្មេងតើអ្នកធ្លាប់និយាយថាប៉ាខ្ញុំអាចវាយឈ្នះប៉ាឯងដែរឬទេ ច cool ូលហេតអវ័យគំមិនប្រើគូលគំនិតនេះដោយអាងលើប្រជេស្តារបស់ព្រះវរបីតារបស់អ្នកដែលគង់ស្ថានសួរពេលដែលអ្នកជួបស្ថានភាព stress ដែរតើអ្នកពិតជាជឿថាគ្មានអ្វីមួយអាចកើតឡើងដោយព្រះវរបីតានៅយើងដែលគង់ស្ថានសួរមិនជ្រាបដែរឬទេមិត្តខ្ញុំម្នាក់បាននិយាយដោយដាក់ជើងនៅលើតុកថាចូលបើពួកគេបੰដិញខ្ញុំវាយ៉ាងម៉េចពួកគេមិនអាចយកគ្រួសារខ្ញុំមិនអាចយកប្រពន្ធកូនខ្ញុំបានទេអ្វីដែលគេអាចយកបានគឺជាប្រាក់ខែខ្ញុំប៉ុណ្ណោះ ដូចនេះខ្ញុំនឹងទូកចិត្តព្រះសម្រាប់ដំណើរការខ្ញុំត្បិតព្រះគម្ពីរបានចែងបែបនេះឯងគូលការណែនាំទី3ឈប់រេតពួនបន្ទុករបស់អ្នកនិងបន្ទុករបស់ព្រះផងដែរអារម្មណ៍ស្ត្រេសនិយាយថាអោព្រះជាម្ចាស់ព្រះអង្គគ្មានសមត្ថភាពដោះស្រាយបញ្ហានោះឡើយដូច្នេះយកលោតួបង្គុំគួរតែទទួលរេសរោគមជ្ឈบายដោយខ្លួនឯងហើយសូមកត់ត្រាទុកនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពូក5ខ7 នឹងទំនិញដំណើកចម្ពុះ55ខ22ដែលប្រាប់យើងថាយើងត្រូវតែនាំយកបន្ទុកនៅរំスト ्रेस នឹងការខ្វល់ខ្វាយរបស់យើងត្រូវទូប្រាប់នៅទាបប្រាតីនៃព្រះសង្គ្រោះមួយអង្គដែលស្រឡាញ់អ្នកនឹងខ្វល់ខ្វាយពីរអ្នកគូកាសណៃនោមទី4ធ្វើឲ្យរបៀបរស់នៅរបស់អ្នកស្របតាមបរハរតីរបស់ព្រះជារឿយៗយើងព្យាយាមគិតជ្រៅពេកអំពីរំスト ्रेस ដោយព្យាយាមធ្វើឲ្យវាដូចព្រះមិនចង់ឲ្យយើងធ្វើហើយយើងរស់នៅជីវិតក្នុងរបៀបមួយ ដែលបង្កើកឲ្យមានអារម្មណ៍ stress តើអ្នកគិតថាព្រះយេស៊ូធ្លាប់រត់ពីការប្រជុំមួយទៅការប្រជុំមួយទៀតដែរឬទេធ្លាប់ឆ្ងល់ដែរទេថាមនុស្សក៏ទ្រង់មិនប្រោះមនុស្សគ្រប់គ្នានៅប៉ាឡេស្ទីនឲ្យជាទៅពេលទ្រង់គង់នៅទីនោះទ្រង់ជ្រាបថាមានរឿងខ្លះដែលរុកกายទ្រង់មិនអាចទ្រាំទ្របានឡើយដូច្នេះទ្រង់មិនបានដោះស្រាយទេបើជីវិតអ្នកមិនស្របតាមអវ័យដែលព្រះរំពឹងទុកអ្នកគឺជាបកគលតែម្នាក់គាត់ដែរអាចធ្វើឲ្យគេថាម្យ៉ាង ដែលបីដោះស្រាយរឿងនោះរឿងដែល stress ខ្លាំងបំផុតមួយនាពេលសប្តាហ៍គឺជាគ្រោះសាបាក់បែកនិងតំនាក់តំនងខ្ទេចខ្ទាំរបស់យើងព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់លោកអ្នកគឺជាបកគលតែម្នាក់គត់ដែលអាចជួយមកយ៉ាងចំពោះបញ្ហានេះហើយការនេះនាំទៅរកកលការណែនាំបន្ទាប់របស់ខ្ញុំគឺកលការណែនាំទី5ផ្លាស់ប្ដូរបានន័យថាផ្លាស់ប្ដូរការវិភាគរបស់អ្នកដែលរវល់ខ្លាំងពេកផ្លាស់ប្ដូរបន្ទុកការងាររបស់អ្នកផ្លាស់ប្ដូររបបអាហាររបស់អ្នក ន័យឲ្យចំទៅគឺផ្លាស់ប្ដូរទំលាប់របស់អ្នកជាពិសេសគឺទំលាប់មិនល្អផ្លាស់ប្ដូររបៀបរស់នៅរបស់អ្នកផ្លាស់ប្ដូររបៀបគិតរបស់អ្នកការនេះក៏អាចមានន័យថាអ្នកត្រូវរៀនចេះបដិសេធខ្លះដែរប៉ុន្តែត្រូវនិយាយក្នុងរបៀបមួយសំរុំដើម្បីឲ្យអ្នកដទៃយល់ថាអ្នកពិតជាចង់ជួយពួកគេខ្លាំងណាស់ប៉ុន្តែអ្នកមិនអាចធ្វើបាននៅពេលនេះដោយហេតុផលណាមួយគូការណែនាំទី6គ្រប់គ្រងអារម្មណ៍ stress របស់អ្នកដោយរៀនគ្រប់គ្រងពីវលីរបស់អ្នក ជារឿយៗយើងបង្កើតឲ្យមានអារម្មណ៍ stress ដោយខ្លួនឯងដោយសារតែយើងមិនបានរៀបចំផែនការទុកជាមុនដោយដាក់កិច្ចការច្រើនពេកទៅក្នុងការវិភាករបស់យើងយើងគ្មានពេលដើម្បីเตรียมខ្លួនឲ្យបានគ្រប់គ្រាន់សម្រាប់អនាគតដែលជាហេតុនាំឲ្យយើងមានអារម្មណ៍ stress អ្នកត្រូវជួបការណាត់យឺតយ៉ាវព្រោះតែការស្ទះចរាចរណ៍អ្នកត្រូវធ្វើការយឺត4-10នាទីដោយមានអារម្មណ៍មិនស្រួលចិត្តនៅមុខច ਵਾਈ របស់អ្នកអ្នកត្រូវរៀនគ្រប់បំបត្តិ stress តាមរយៈការរៀបចំផែនការ នឹងដោយចេះចាត់ចែងពីវេលារបស់អ្នកឲ្យកាន់តែប្រសើរគួរការណែនាំទី7លូបំបត្តិអារម្មណ៍ stress នៅក្នុងគ្រូសាររបស់អ្នកតាមរយៈការប្រស័យទាក់ទងប្រកបដោយប្រសិទ្ធភាពការនេះរួមទាំងការប្រជុំមុខក៏ដូចជាការប្រស័យទាក់ទងផងដែរដោយគិតថាការប្រជុំមុខជារឿងអវិជ្ជមានគឺមានទំនោរជិច្ចវេះក្នុងការដោះស្រាយដែលនាំឲ្យបញ្ហាចេះទៅកានឡើងធំឡើងហើយចងក្រោយគឺមានសម្ពាធនិងអារម្មណ៍ stress សូមនឹកចាំថា មានពេលម្ដងនោះព្រះយេស៊ូវបានមានបន្ទូលទៅការពុខសតថានៅក្នុងលោកីនេះអ្នករាល់គ្នានឹងមានស្ដីវេទនាមែនឬក៏យើងហៅថាអារម្មណ៍ stress ប៉ុន្តែត្រូវសង្ឃឹមឡើងត្បិតខ្ញុំបានឈ្នះលោកីនេះហើយព្រះគម្ពីរយ៉ូហានជំពូក16ខ33ដូច្នេះពួកអ្នកក៏អាចធ្វើបានដែរសូមពិចារណានៅពេលរៀនថ្ងៃនេះសូមអរគុណសូមព្រះជាម្ចាស់ប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែម នៅក្នុងព្រះគម្ពីរយ៉ូហានចំពុក17ពីខ13ដល់ខ25ប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org